ការងារយ៉ាប់យ៉ឺនណាបងប្អូនអើយនេះបាយទឹកក៏មិនបានអីក៏មិនបាននេះការមកស្រុកគេដើម្បីលុយមើលមួយមួយស្វែងម៉ោងក៏យកដែរ 1ម៉ោងបានប្រហែលដូចជាក្បែរ70បាតដែរមកយកហើយសម្រានគាត់អត់ទាន់លួចដែរបងប្អូនអើយនេះនេះមេខ្ញុំនេះមេខាងនេះបានខ្លាំងតឲ្យពូយីងសងគាត់ម្នាក់ឯងតឲ្យពូយីងសងតែគាត់ចាញ់ពូយីងដាច់ហើយ ដូចទូកចឹង គាត់ខានយូរហើយដល់តឲ្យពូយីងសងឥឡូវពូយីងនេះដល់គោកាឲ្យគាត់នៅបានប្រមាណខឿង លាទេនោះលាបឆ្នាំតែឯង បើឲ្យ អត់គូអត់ ពូយីង អត់គូ ម្នាក់ឯងក៏ទាន់គាត់ដែរ ការងារ ឥឡូវចោល ឯងក៏មានការងារមានគូក៏មាន